ជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះខ្ញុំមកចែករំលែកពីរបៀបធ្វើប្រហុកចំហុយពងទាឥឡូវនេះបងប្អូនមកមើលគ្រឿងផ្សំទាំងអស់សម្រាប់យើងធ្វើប្រហុកចំហុយពងទាបងប្អូនឥឡូវយើងមករៀបរាប់គ្រឿងផ្សំនីមួយមួយបងប្អូនហើយនេះប្រហុកនេះប្រហុកបងប្អូនប្រហុកសាច់ហើយនេះស្ករសហើយនេះប៊ីចេងហើយនេះមើមខ្ទឹមហើយនិងម្ទេសហើយចំណែកនេះម្សៅស៊ុបរ៉ាឌីហើយនេះពងទាបងប្អូនពងទាហើយនេះមានដូចជាសាច់ជ្រូក3ជាន់ហើយនេះមានបន្លែមានត្រប់ត្សក់ហើយនិងកញ្ឆែតតើគូណាបងប្អូនឥឡូវជាដំបូងយើងមកហាន់សាច់ជ្រូកបងប្អូនហើយយើងផ្លែអាស្បែកនេះចេញបងប្អូនយើងផ្លែស្បែកនេះទុកមួយឡែកសិនហើយចំណែកសាច់សាច់នេះយើងហាន់ណាបងប្អូនហាន់ស្ដើងស្ដើងមកសាច់នេះយើងហាន់ស្ដើងស្ដើងណាបងប្អូនហើយបងប្អូនដែលមិនទាន់បានចុច like សូមជួយចុច like ឲ្យម្នាក់មួយផងហើយនឹងជួយចុច subscribe ហើយចុចសញ្ញារូបកណ្ដឹងហើយនឹង share ដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបន្តទៀតអរគុណហើយនេះបងប្អូនយើងហាន់សាច់ជ្រូកចំណិតស្ដើងស្ដើងចឹងហើយយើងទុកម្ដងសិនហើយឥឡូវនេះស្បែកជ្រូកបងប្អូនចំពោះស្បែកជ្រូកខ្ញុំមកហាន់តិចតូចបែបហ្នឹងហើយស្បែកជ្រូកនេះខ្ញុំមកទុកហៀបពីលើប្រហុកអាចសំទោសហ្នឹងឯងប្រហុកចំហុយរបស់យើងហ្នឹងបងប្អូនឥឡូវយើងមកច្រាំសាច់ជ្រូកបងប្អូនហើយសាច់ជ្រូកយើងច្រាំឲ្យម៉ត់ណាបងប្អូនយើងច្រាំឲ្យម៉ត់មក
ហើយចំពោះសាច់ជ្រូកបងប្អូនណាយើងចង់ដាក់ច្រើនជាងនឹងក៏បានដាក់ប៉ុណ្ណឹងក៏បានយើងដាក់តាមបរិមាណប្រហុករបស់យើងហើយនឹងពងទារបស់យើងអញ្ចឹងណាបងប្អូនយើងច្រាំឲ្យម៉ត់ទៅសាច់ជ្រូកហ្នឹងបងប្អូនហើយនេះខ្ញុំបានច្រាំម៉ត់ហើយឥឡូវខ្ញុំដាក់ចូលក្នុងចាននេះបងប្អូនទុកមួយឡែកសិនឥឡូវខ្ញុំហាន់ម្ទេសហើយម្ទេសបងប្អូនហាន់បិឆិតក៏បានហាន់កង់កង់ទៅចឹងក៏បានដែរបងប្អូនហើយនេះយើងដាក់ក្នុងចាននេះបងប្អូនទុកជាមួយគ្នានឹងមកបន្តមកខ្ញុំមកដំមើមខ្ទឹមមើមខ្ទឹមនេះដែរខ្ញុំដាក់តែ3កំពឹសហ្នឹងឯងបងប្អូន3ដុំតិចតួចហ្នឹងយើងកាត់ក្បាលកាត់សបកហើយសបកវិចេញមកហើយឥឡូវនេះយើងដំមកវាបែកបែកមកបងប្អូនយើងដាំឲ្យបាយបាយហើយយើងយកសបកយកអីចេញឲ្យស្អាតហើយយើងអញ្ច្រាំឲ្យម៉ត់ទៅណាបងប្អូនយើងច្រាំនំខ្ទឹមហ្នឹងឲ្យម៉ត់សិនមកហើយនេះខ្ញុំបានហាន់រួចហើយអាចសំទុំបងប្អូនខ្ញុំបានច្រាំរួចហើយខ្ញុំដាក់ក្នុងចាននេះបងប្អូនហើយនេះប្រហុកបងប្អូនប្រហុកនេះប្រហុកសាច់ទេបងប្អូនហើយក៏ធ្វើប្រៃខ្លាំងដែរឥឡូវខ្ញុំដាក់ពងទាចូលហើយពងទាខ្ញុំដាក់ចំនួន2គ្រាប់អញ្ចឹងណាបងប្អូនហើយខ្ញុំគូសមួយគ្រាប់ខ្ញុំយកតែអាក្រហមក្រហមទេបងប្អូនណាឥឡូវយើងផ្សំគ្រឿងនេះរដីបងប្អូនយើងដាក់មួយស្លាបព្រាទូចហ្នឹងទៅហើយចំណែកនេះប៊ីចេងយើងដាក់កន្លះស្លាបព្រាហ្នឹងមកហើយចំណែកនេះស្ករសកោសអនឹងយើងដាក់មួយសភាកន្លះហើយទៅបងប្អូនអាសភាចោលខ្ញុំដួសហ្នឹងហើយចំណែកនេះពងនេះខ្ញុំគោះអាសសនេះទុកក្លុកជាមួយគ្នាហ្នឹងហើយខ្ញុំយកតែពងក្រហមហ្នឹងទុក
មួយ লাই សិនបងប្អូនខ្ញុំយកតែពងក្រហមហ្នឹងដើម្បីទុកលាបពីលើប្រហុករបស់យើងអញ្ចឹងណាបងប្អូនហើយនេះជាពងក្រហមហ្នឹងដែលខ្ញុំគូសអំបាញ់មិញហ្នឹងខ្ញុំទុកមួយ লাই សិនឥឡូវខ្ញុំមក clock នេះប្រហុករបស់យើងហើយនឹងពងទាហ្នឹងហើយគ្រឿងរបស់យើងហ្នឹងយើងក្លុកឲ្យវាចូលគ្នាសពណាបងប្អូនយើងក្លុកឈ្លីឈ្លីវាឲ្យវាបាយសាច់ប្រហុកឲ្យអស់ទៅណាបងប្អូនដើម្បីឲ្យវាចូលជាតិគ្នាហ្នឹងឆ្អិនសពបានល្អអញ្ចឹងណាបងប្អូនយើងក្រឡុកឲ្យវាទៅជាលបាយតែមួយទៅបងប្អូនឲ្យវាប្រហុកអីហ្នឹងឲ្យវាបាយសាច់អស់ណាទើបបានចូលជាតិចូលគ្រឿងបានល្អអញ្ចឹងបងប្អូនហើយយើងព្យាយាមក្លុកឲ្យវាចូលគ្រឿងមួយគ្នាសពអស់ណាបងប្អូនឡើយនេះដើម្បីកុំឲ្យវាមាននៅប្រហុកដែលថាវាអត់ទាន់បែកអស់ហ្នឹងវាអាចនឹងរៀងភ័យបន្តិចចឹងហើយចំពោះប្រហុករបស់ខ្ញុំប្រើប្រហុកសាច់ហ្នឹងវាអត់ប្រៃខ្លាំងទេបងប្អូននិយាយទៅមកល្មមតែម្ដងប្រហុកហ្នឹងវាអត់ប្រៃដូចប្រហុកគេដាក់អំបិលចូលច្រើនទេហើយនេះបងប្អូនខ្ញុំបានក្លុករួចហើយខ្ញុំមករៀបដាក់ស្បែកជ្រូកពីលើក្នុងប្រហុកហ្នឹងអញ្ចឹងណាបងប្អូនហើយខ្ញុំរៀបដាក់លើនឹងអញ្ចឹងណាបងប្អូនយើងរៀបដាក់ពេញមកនេះបងប្អូនយើងរៀបដាក់បែបហ្នឹងមករួចហើយយើងបន្ថែមម្ទេសពីលើទៀតអញ្ចឹងបងប្អូនយើងរៀបដាក់ពីលើ3 4គ្រាប់អញ្ចឹងទៅបងប្អូនឥឡូវយើងមកដាក់ឆ្នាំងចាក់ទឹកចូលរួចហើយយើងមកចំហុយយកប្រហុកយើងដាក់ចូលក្នុងឆ្នាំងដើម្បីចំហុយបងប្អូនហើយចំពោះការចំហុយនេះដែរយើងដាក់ចំនួន45នាទីអញ្ចឹងបងប្អូនហើយយើងគម្របទៅហើយគម្របក៏យើងកុំគ្របជិតពេកយើងរៀងប្រហែលបន្តិចបងប្អូនឥឡូវយើងទុកវាម្លាយសិនយើងមកចាត់ប្លែបងប្អូនហើយនេះទៅសក
យើងចិត្តសបកចិត្តឲ្យបានស្អាតសិនមកយើងចិត្ត3ឆ្នោតចឹងទៅបងប្អូននេះយើងដាក់ក្នុងនេះទុកលាងសម្អាតបន្តមកយើងមកចិត្តបន្តទៀតនេះយើងដាក់ទុកលាងសម្អាតហើយឥឡូវយើងមកចិត្តបន្តទៀតបងប្អូននេះយើងឥឡូវយើងមកចិត្តត្រប់បងប្អូនយើងចិត្តក្បាលវាចេញមកហើយយើងពុះជា4ជា4ផ្នែកមកបងប្អូននេះយើងដាក់ក្នុងនេះទុកដើម្បីលាងសម្អាតហើយត្រប់នេះដែរបើសិនជាបងប្អូនដាក់លាងតែម្ដងរួចចាំចិត្តក៏បានឬក៏ពុះហើយយកទៅលាងក៏បានដែរអញ្ចឹងបងប្អូនតាមចំណុចចិត្តរបស់បងប្អូនឬក៏តាមរបៀបរបស់បងប្អូនអញ្ចឹងហើយនេះខ្ញុំពុះបែបហ្នឹងបងប្អូនដើម្បីទុកយកលាងសម្អាតណាអីបងប្អូនឥឡូវយើងចាក់ទឹកចូលដើម្បីលាងសម្អាតបន្លែយើងបន្តទៀតហើយនេះខ្ញុំដាក់កញ្ច្រែងមួយដើម្បីសម្ងួតទឹកបន្តិចសិនណាបងប្អូនខ្ញុំដាក់លាងសម្អាតរួចហើយខ្ញុំដាក់សម្ងួតទឹកបន្តិចសិនឥឡូវយើងមកចិតទៅសក់ហើយចំពោះទៅសក់ខ្ញុំចិតបែបហ្នឹងបងប្អូនខ្ញុំចិតបិឆិតបែបហ្នឹងចិតបិឆិតទៅបិឆិតមកអញ្ចឹងបងប្អូនដើម្បីយើងទុកជាលក់ជាមួយនឹងប្រហុកចំហុយរបស់យើងហើយនេះបងប្អូនយើងបានចិតរួចអស់ហើយឥឡូវយើងមកមើលប្រហុកចំហុយយើងវិញម្ដងបងប្អូននេះប្រហុករបស់យើងបន្ទាប់ពីយើងបានដាក់ចំនួនកន្លះម៉ោងចំហុយកន្លះម៉ោងហើយបងប្អូនយើងមកដាក់រ
លាបពងទាលាបពងក្រហមហ្នឹងបងប្អូនយើងលាបពងក្រហមហ្នឹងឲ្យពេញពីលើហ្នឹងមកបងប្អូនយើងលាបបែបហ្នឹងមកសន្តោះបងប្អូនយើងលាបឲ្យពេញហ្នឹងមកណាចំពោះពងក្រហមហ្នឹងហើយនេះខ្ញុំដាក់បានចំហុយហ្នឹងចំនួន30នាទីហើយអញ្ចឹងណាបងប្អូនគឺថាវាចិតឆ្អិនហើយហើយគឺថាយើងដាក់45នាទីហ្នឹងគឺថាឆ្អិនល្អតែម្ដងបងប្អូនគឺថាយើងដាក់ចំនួននាទីប៉ុណ្្នឹងគឺថាដឹងតែឆ្អិនហ្មងខ្សោះដល់ខាងក្នុងបងប្អូនខាងក្រោមវាអត់មានជាតិនៅទឹកអេអេអីនៅក្តារអីទេគឺថាឆ្អិនស្មើអស់តែម្ដងនេះខ្ញុំយកពងក្រហមហ្នឹងលាបឲ្យពេញបែបហ្នឹងមកឥឡូវបានឆ្អិនហើយបងប្អូននេះយើងដួសដាក់ចានទូចនេះមកដើម្បីចាំញ៉ាំហើយនេះបងប្អូនគឺថាឆ្អិនល្អតែម្ដងសោះដល់ខាងក្រោមឃើញទេអត់មានជាតិទឹកអីអីអីទេហើយនេះយើងដាក់ក្នុងកញ្ឆែងយើងរៀបឡែទាំងអស់នឹងមកមានកញ្ឆែតមានត្រប់មានកសោយហ្នឹងបងប្អូនតកូននេះហ្នឹងក្រូចនេះហ្នឹងបងប្អូនឥឡូវនេះយើងមកភ្លក់មកគឺថាអែមែនទែនបងប្អូនហើយវីដេអូរបស់ខ្ញុំបាទមានតែប៉ុណ្្នឹងទេសូមអរគុណដល់ពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាសូមជួយចុច like និងជួយចុច subscribe ដើម្បីទទួលបានវីដេអូថ្មីហើយនឹងចុចសញ្ញារូបកណ្ដឹងអរគុណ